ាបសួរនាងខ្ញុំឈ្មោះហៀមមួយគៀងជាតួអង្គពិសេសសម្ដែងនៅក្នុងរឿងរមិនឆ្អែតទេដោយសារតែរឿងនេះចាក់បញ្ចាំងនៅថ្ងៃទី31ខែសីហាឆ្នាំ2023ដូច្នេះថ្ងៃនេះនាងខ្ញុំនឹងរំ Dance Challenge ឲ្យពុកម៉ែបងប្អូនរំតាមដើម្បីទទួលបានសម្បត្តិ Free ទៅមើលរឿងរមិនឆ្អែតទេលក្ខណ្ឌងាយៗគ្រាន់តែពុកម៉ែបងប្អូនរំហើយផុសនៅក្នុង Social Media រួមទាំង Hashtag រមិនឆ្អែតទេ Movies Dance Challengeហើយពុកម៉ែបងប្អូនណាដែលទទួលបាន view ច្រើនជាងគេ share ច្រើនជាងគេ like ច្រើនជាងគេក្រុមការងារនឹងជ្រើសរើសចំនួន5នាក់ដើម្បីទទួលបានសម្បត្តិ free ចូលរួមទស្សនានៅក្នុងរឿងរមិនឆ្អែតទេដូច្នេះនាំជាមួយនឹងខ្ញុំទាំងអស់គ្នាលាបៀបបែបខ្មែរឡើងរមនឹងបងកុំអៀនកុំភ័យនាំតែសៅមកបងនៅទីនេះស្ម័គ្រចាំជួយថែចង់ក្បែរមិនឲ្យមានស្នេហ៍អូនទៅណាមិនបានប្រាប់ឈ្មោះតែប្រែជាងងឬក៏អូនចង់ឲ្យបងបាញ់